បាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់បង្ហាញពីវីដេអូរបៀបបញ្ចូលទឹកថ្នាំបាទជូនបងប្អូនតាមមើលហើយឬបងប្អូនណាដែលចង់ចេះអាចមើលវីដេអូនេះដើម្បីសម្រាប់បញ្ចូលទឹកថ្នាំបាទអញ្ចឹងសូមបងប្អូនតាមដានវីដេអូនេះសូមអរគុណបាទ
បាទនៅក្នុងវីដេអូនេះដែលបានខ្ញុំបង្ហាញបងប្អូនបាទបង្ហាញពីតាក់ទងបញ្ចូលទៅឆ្នាំបាទអញ្ចឹងបងប្អូនណាមិនទាន់ចេះអាចតាមដាននៅវីដេអូក្រោយៗៗទៀតបាទហើយសូមបងប្អូនជួយ like ជួយ share ជួយ subscribe ផងដើម្បីទទួលព័ត៌មានថ្មីៗអំពីរបៀបបញ្ចូលទៅឆ្នាំបាទសូមអរគុណច្រើនបាទ